bảy bèo thang sâu văn a ra hân chia xa xa bèo ấm priết đôi chia phép miệng trả nhà là vây bèo thua đo con liam priết mà bàn ở sân lấy đại phép miệng na đây này dòng trời giang chấm nam bèo sân ra rớt lấy ốc ba mây nè đại bàn sao bởi lô xa mang cứ kể lại cốc to ca ជាបឋមសូមនមស្ការគុណកៅទាំង3ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះនិងសូមស្វាគមន៍មកកាន់ការសិក្សាមេរៀនព្រះអភិធម្មរបស់យើងជាបន្តជាធម្មតាមុននឹងបន្តមេរៀនថ្មីយើងតែងតែវឹកហាត់ឆ្លើយមេរៀនមុនតាមរយៈការឆ្លើយសំណួរដែលមានស្រាប់មានទាំងសំណួរមានទាំងចម្លើយប៉ុន្តែយើងនៅតែត្រូវវឹកហាត់ថាដើម្បីផ្ទៀងផ្ទាត់ថាតើយើងយល់បានចាំបានប៉ុណ្ណាតោះចាប់ផ្ដើមទាំងអស់គ្នាអសោបនៈចិត្តទាំងអស់មានប៉ុន្មាន30មាន30ចែកចេញជាប៉ុន្មានប្រភេទ2ប្រភេទចែកចេញជា2អ្វីខ្លះគឺអកុសលចិត្ត12និងអហេតុកៈចិត្ត18អហេតុកៈចិត្ត18តើវិជ្ជកិច្ឆាកើតនៅក្នុងអកុសលចិត្តពួកណានៅក្នុងលោភមូលចិត្តឬក៏ទោសមូលចិត្តឬក៏នៅក្នុងមោហមូលចិត្តកើតនៅក្នុងមោហមូលចិត្តអកុសលវិបាកចិត្តមានប៉ុន្មានដួងមាន7ដួង7ដួងតើដួងទី1មានឈ្មោះដូចម្ដេចមានឈ្មោះថាឧបេក្ខាសហកតាំងចក្ខុវិញ្ញាណអកុសលវិបាកចិត្តតាំងវិញ្ញាណអកុសលវិបាកចិត្តតាំងណាហើយបើហៅដោយខ្លីគេហៅថាម៉េចចក្ខុវិញ្ញាណជាអកុសលវិបាកចឹងទៅជាអកុសលវិបាកតើចិត្តដួងទី1ធ្វើកិច្ចអីទស្សនកិច្ចចក្ខុវិញ្ញាណធ្វើកិច្ចអីទស្សនកិច្ចចក្ខុវិញ្ញាណធ្វើទស្សនកិច្ចកណាទស្សនកិច្ចមានន័យថាម៉េចកិច្ចមើលកិច្ចឃើញកិច្ចឬក៏កិច្ចឃើញតើចក្ខុវិញ្ញាណដែលជាអកុសលវិបាកហ្នឹងឃើញរូបដូចម្ដេចឃើញរូបអាក្រក់ឃើញរូបមិនជាទីប្រាថ្នាដូចម្ដេចហៅថាអនិច្ចារម្មណ៍គឺធ្វើកិច្ចឃើញរូបមិនល្អដែលជាអនិច្ចារម្មណ៍រូបមិនល្អរូបគម្រោងសាកសពរូបលំមុខរូបស្អីដែលអាក្រក់ហ្នឹងឯងតើខណៈពេលដែលចក្ខុវិញ្ញាណកើតឡើងតើចិត្តអសប្បាយឬកើតទុក្ខដែរឬទេ No ថាអត់ទេតើចក្ខុវិញ្ញាណប្រកបដោយវេទនាអ្វីឧបេក្ខាវេទនាមានទុក្ខវេទនាសោមនស្សវេទនាទោមនស្សវេទនាឧបេក្ខាវេទនាមានសុខវេទនាទុក្ខវេទនាអីទាំងអស់ហ្នឹងឬនិយាយដោយខ្លីទុក្ខវេទនាសុខវេទនាអទុក្ខមសុខវេទនាតើចក្ខុវិញ្ញាណកើតជាមួយវេទនាអីឧបេក្ខាវេទនាគ្នាហ្នឹងកើតព្រមគ្នាជាមួយវេទនាអីណាឧបេក្ខាវេទនាគឺអទុក្ខមសុខវេទនាតើនៅពេលដែលយើងឃើញរូបហើយស្រាប់តែខឹងឃើញរូបអាក្រក់ហើយយើងខឹងតើខណៈខឹងជាចក្ខុវិញ្ញាណឬក៏ជាទោសមូលចិត្តទោសមូលចិត្តចម្លើយគឺទោសមូលចិត្តមិនចក្ខុវិញ្ញាណទេប៉ុន្តែមានចក្ខុវិញ្ញាណនឹងជាបច្ច័យខាងដើមវាបញ្ជូនដំណើរឲ្យទោសមូលចិត្តនឹងតើទោសមូលចិត្តនោះមានធ្វើកិច្ចឃើញរូបដែរឬទេឧទាហរណ៍ថាគណៈពេលយើងឃើញលមុខតាមផ្លូវអញ្ចឹងហើយក៏ខឹងទៅតើទោសមូលចិត្តដែលខឹងហ្នឹងមានបានឃើញលមុខហ្នឹងផ្ទាល់ដែរឬទេ No ចម្លើយគឺអត់ទេពីព្រោះចិត្តដែលធ្វើទស្សនកិច្ចមានតែចក្ខុវិញ្ញាណចក្ខុវិញ្ញាណប្រកបដោយឧបេក្ខារីឯទោសមូលចិត្តប្រកបដោយទោមនស្សតើអហេតុកៈអកុសលវិបាកចិត្តដួងទី2មានឈ្មោះដូចម្ដេច
ដោយពេញលេញនោះ ថាឧបេក្ខាសហកតាំងសោតវិញ្ញាណអកុសលវិបាកចិត្តតាំង សោតវិញ្ញាណអកុសលវិបាកចិត្តតាំងហៅដោយខ្លីគឺ សោតវិញ្ញាណ គឺសោតវិញ្ញាណ អកុសល តើសោតវិញ្ញាណធ្វើកិច្ចអ្វី សវនកិច្ច តួនាទីរបស់សោតវិញ្ញាណមានតួនាទីធ្វើអ្វី សវនកិច្ច មានតួនាទីស្ដាប់តាមភាសាបាលីហៅដូចម្ដេច សវនកិច្ច តាមភាសាបាលីហៅថាសវនកិច្ចធ្វើកិច្ចស្ដាប់តើសោតវិញ្ញាណជាអកុសលវិបាកដួងទី2ហ្នឹងធ្វើកិច្ចស្ដាប់ឬក៏ឮសំឡេងល្អឬក៏សំឡេងមិនល្អ សំឡេងមិនជាទីប្រាថ្នាសំឡេងមិនល្អ ទទួលដឹងឮ ព្រោះអកុសលវិបាក ល្អដូចជាអីឧទាហរណ៍មកមើល ជេសំឡេងបច្ចោសំឡេងក្ដុងក្ដាំងសំឡេង ក្ដុំក្ដាំង ក្រឡន់អីផ្ទះបាញ់ ដែលមិនជាទីពេញចិត្តនោះ កណា តែគណៈពេលដែលគេជេរនៅពេលដែលយើងបានឮហើយស្រាប់តែចិត្តខឹងកើតឡើងតើចិត្តខឹងនោះបានឮពាក្យជេរដោយផ្ទាល់ដែរឬទេ អត់ទេព្រោះចិត្តខឹងអត់ធ្វើសវនកិច្ច ពីព្រោះចិត្តខឹងមិនបានធ្វើសវនកិច្ចទេមិនបានធ្វើកិច្ចស្ដាប់ទេរីឯចិត្តដែលឮផ្ទាល់គឺសោតវិញ្ញាណកណា តើសោតវិញ្ញាណមានខឹងដែរឬទេ អត់ទេ សោតវិញ្ញាណអត់ខឹងទេពីព្រោះសោតវិញ្ញាណកើតជាមួយនឹងឧបេក្ខា កណា ឧបេក្ខាវេទនានឹងសំណួរបន្តិចបន្តួចប៉ុណ្ណឹងយកទៅគិតទៅពិចារណាមើលយូរទៅចែកវាឲ្យដាច់ថាគេថាវាធ្វើទូនាទីអីទូនាទីអីយូរទៅចិត្តនឹងគ្រាអីចិត្តប្រកាន់ចិត្តខឹង ចឹងថ្ងៃនឹងប៉ុណ្ណឹងសម្រាប់ការឆ្លើយសំណួរឲ្យងាយចងចាំឥឡូវយើងបន្តមេរៀនរបស់យើងទៀតមកដល់ចិត្តដួងទី3 ទី3គឺឧបេក្ខាសហកតាំងខៀនវិញ្ញាណังអកុសលវិបាកចិត្តតាំងខៀនវិញ្ញាណជាអកុសលវិបាកចិត្តកើតឡើងព្រមដោយឧបេក្ខាវេទនាធុំក្លិនមិនល្អ immoral resultant nose consciousness accompanied by indifference ចឹងយើងមើលតាមរូបនេះកាលណាយើងនិយាយអំពីច្រមុះមានតួនាទីច្រើនដែរដែលតាមយើងគិតដូចជាសម្រាប់ដកដង្ហើមសម្រាប់ធុំក្លិនប៉ុន្តែបើនិយាយពីដង្ហើមដែលត្រូវការខ្យល់ដង្ហើមនោះមិនចាំបាច់ច្រមុះក៏អាចរស់បានដែរដូចឧទាហរណ៍ទៅពេលយើងតឹងច្រមុះដកដង្ហើមអត់រួចយើងអាចដកដង្ហើមតាមមាត់បានឃើញទេនេះបើនិយាយតែពីតួដង្ហើមហ្នឹងសូម្បីតែអត់ច្រមុះហ្នឹងក៏អាចនៅរស់បានដែរមានអ្នកជំងឺខ្លះនៅពេលដែលខូចច្រមុះធ្វើការលែងកើតគេចោះតាមនេះហើយបញ្ចូលខ្យល់ទៅក្នុងសួតបានហើយមែនតើទៅដង្ហើមវាមិនមែនត្រូវការខ្យល់ទេគឺត្រូវការអុកស៊ីហ្សែនណាអុកស៊ីហ្សែនតួនាទីច្រមុះដោយចម្ពោះគឺការស្រង់ក្លិនអញ្ចឹងបានខៀនអ្នកប្រសាទរូបនេះខៀនអ្នកប្រសាទរូបនេះវាជាគូជាមួយនឹងក្លិនមិនមែនគូជាមួយនឹងខ្យល់ទេក៏ប៉ុន្តែខ្យល់ហ្នឹងវាអ្នកបញ្ជូនក្លិនហ្នឹងទៅដល់ខៀនអ្នកប្រសាទនឹងឯងខៀនអ្នកវិញ្ញាណកើតត្រង់ខៀនអ្នកប្រសាទរូបធ្វើខាយនកិច្ចធុំក្លិនហើយខៀនអ្នកប្រសាទរូបមិនមែននៅចុងច្រមុះនេះទេគឺវានៅនេះគៀកនឹងភ្នែកមើលតាមរូបនេះទៅដឹងនៅក្រោមភ្នែកបន្តិចទេហើយនៅកន្លែងហ្នឹងមានដែលយើងស្រូបខ្យល់ទៅក្លិនទៅហ្នឹងវាមានដូចជារោមធ្លាក់មកខាងក្រោមនេះហើយវាជាសញ្ញាបញ្ជូនមកដល់ខៀនអ្នកប្រសាទនេះតាមរូបដែលមើលឃើញនេះចឹងដើម្បីឲ្យកាន់តែច្បាស់យើងមើលរូបជាបន្តនេះខៀនអ្នកប្រសាទរូបគឺនៅម្ដុំនេះឯងហើយនេះគឺជារន្ធច្រមុះដែលយើងស្រូបខ្យល់ទៅខ្យល់ហ្នឹងវារត់តាមនឹងហើយបានចូលមកសួតមកតាមបំពង់ខ្យល់នេះ
ចឹងក្លិនមិនបានចូលមកក្នុងសួតទេក្លិននៅកន្លែងនេះឯងឃានអ្នកប្រសាទរូបមានរោមទូចសម្រាប់ប៉ះជាមួយនឹងខ្យល់ក្លិនហ្នឹងហើយវាផលិតនៅកន្លែងនេះហៅថា olfactory organ ហ្នឹងគឺកន្លែងឃានអ្នកប្រសាទរូបអញ្ចឹងមនុស្សខ្លះដែលខូចឃានអ្នកប្រសាទកន្លែងហ្នឹងលែងដឹងក្លិនអីទាំងអស់ខ្យល់នៅដកដង្ហើមធម្មតាឃើញទេនៅតែខ្ចីចូលក៏ប៉ុន្តែបើខូចទៅនឹងកន្លែងហ្នឹងវាខូចមិនអាចធុំក្លិនបានទេអញ្ចឹងដើម្បីឲ្យឃានអ្នកវិញ្ញាណនឹងកើតឡើងចាំបាច់ត្រូវឃានអ្នកប្រសាទរូបហ្នឹងនៅល្អឃានអ្នកប្រសាទរូបគឺជារូបដែលកើតពីកម្មមិនមែនតួសាច់ហ្នឹងតែម្ដងទេប៉ុន្តែវាជាសភាពថ្លានៃមហាភូតរូបដែលនៅម្ដុំហ្នឹងដែលវាអាចស្រូបទីក្លិនបានក៏វានៅមានល្អអញ្ចឹងហើយវាមានក្លិនដែលដូចឧទាហរណ៍ដដែលដូចសម្បកឈើគូសនេះអញ្ចឹងវាចូលទៅដោយខ្យល់នាំទៅក្លិនមិនមែនខ្យល់មិនមែនក្លិនក៏ប៉ុន្តែខ្យល់ហ្នឹងវានាំក្លិនទៅនឹងមកដល់ប៉ះរោមទូចទៅហ្នឹងក៏ជាបច្ច័យឲ្យឃានវិញ្ញាណកើតឡើងដែលដូចជាអណ្ដាតភ្លើងដែលយើងគូសឆាច់ពីឈើគូសចឹងឃើញទេកន្លែងប៉ះគ្នានឹងដូចភាសាដែលព្រះអ្នកកសេនថេលោកឧទាហរណ៍ភាសានឹងដូចជាក្បាលប្រពេពីរដែលជុលគ្នាចឹងកន្លែងប៉ះគ្នាហើយក៏លឺសំឡេងឡើងហ្នឹងប៉ះគ្នាផាច់ហ្នឹងគឺដូចជាអារម្មណ៍ហើយនឹងប្រសាទរូបហ្នឹងវាប៉ះគ្នាហើយដល់តែកើតជាវិញ្ញាណឡើងដូចជាភ្លើងនេះចឹងណាភ្លើងដែលវាកើតឡើងដោយសារឈើគូសហ្នឹងវាប៉ះគ្នាផាច់ក្លិនហ្នឹងទៅប៉ះនឹងឃានប្រសាទហ្នឹងក៏កើតឃានវិញ្ញាណឡើងឃើញទេហ្នឹងឯងដែលថាធัวកើតពីបច្ច័យអត់ក្លិនធំមិនបានមានក្លិនអត់ច្រមុះធំមិនបានធំក្លិនមិនបានឥឡូវយើងមើលដំណើរទំនងនៃក្លិនដែលវាកើតឡើងតាមរយៈវិទ្យាសាស្ត្រ The process of olfaction, or smelling, begins with hair-like cilia that line the nasal cavity. This lining is called the olfactory epithelium. As air enters the nasal cavity, some chemicals in the air bind to and activate nervous system receptors on the cilia. This stimulus sends a signal. ឃើញអ្នករោមតូចនេះឯងដែលក្លិនមកប៉ះហើយវាបញ្ជូនមកឃានប្រសាទនៅម្ដុំហ្នឹងក្លិនមកប៉ះទៅនឹងហើយផ្លូវដែលក្លិនចូលទៅនឹងមានពីក្រៅ2ហើយនិងពីក្នុង1ក្លិនអាចចូលទៅតាមច្រមុះរុនច្រមុះនេះរុនច្រមុះនេះហើយវាមកប៉ះទៅនឹងនេះទៅនឹងកន្លែងឃានប្រសាទហ្នឹងឬជាងការយើងពិសាអីតាមមាត់ទៅឬក៏ខ្យល់វាចូលតាមមាត់ទៅវាមកដល់បំពង់កនេះវាអាចភេក្លិនឡើងវិញដូចយើងពេលយើងផឹកថ្នាំល្វីងអីយើងខ្ទប់ច្រមុះមែនប៉ុន្តែជាងការវាអាចភេពីមាត់ទៅវិញនេះតាមប្រហោងខ្យល់នេះមកប៉ះទៅនឹងឬក៏ពេលខ្លះយើងភើពីក្នុងមកភើពីក្នុងពោះមកអាចធុំក្លិនបានដែរអ្វីនៅក្នុងពោះរបស់យើងហ្នឹងអញ្ចឹងក្លិននៅតែម្ដុំនេះទេពាក្យថាក្លិនទោះបីយើងស្រូបទៅដល់សួតយ៉ាងម៉េចសួតមិនចេះធុំក្លិនទេហើយនៅពេលដែលក្លិនកើតឡើងឃានវិញ្ញាណកើតឡើងឃានវិញ្ញាណនោះប្រកបដោយឧបេក្ខាប្រព្រឹត្តទៅជាមួយនឹងឧបេក្ខាទោះបីជាក្លិនល្អឬក៏មិនល្អប៉ុន្តែក្នុងទីនេះយើងកំពុងរៀនអំពីអកុសលវិបាកមានន័យថាក្លិនដែលមកប្រកបនោះគឺក្លិនមិនល្អក្លិនស្អុយក្លិនអាក្រក់ហើយក៏ឃានវិញ្ញាណនឹងកើតឡើងឃានវិញ្ញាណនឹងប្រព្រឹត្តទៅជាមួយនឹងឧបេក្ខាមានន័យថាជាកណ្ដាលគ្រាន់តែដឹងតែមកខ្ញាក់ហើយក៏រលត់ទៅអស់ទៅប៉ុន្តែដែលយើងដឹងថាក្លិននឹងក្លិនស្អីក្លិនសាកសពឬក៏ក្លិនស្អីដែលផ្អូមឬក៏ក្លិនមិនល្អអីហ្នឹងអាហ្នឹងវាមាន process ដំណើរការនៃចិត្តច្រើនខណៈទៀតដែលកើតឡើងបញ្ជូនព័ត៌មានហ្នឹងទៅដល់ផ្លូវចិត្តដែលតាមមโนទ្វានោះទៅដល់ទោសមូលចិត្តឬក៏ទៅដល់លោភៈមូលចិត្តឬក៏ទៅដល់មោហៈមូលចិត្តដែលវាកើតជាបន្តទៀតប៉ុន្តែមិនតាន់និយាយច្រើនដល់ចំណុចហ្នឹងព្រោះយើងមិនតាន់រៀនអំពីវិថីចិត្តប៉ុន្តែឥឡូវគ្រាន់តែដឹងថាឃានវិញ្ញាណកើតទៅនឹងកើតត្រង់ឃានអ្នកប្រសាទរូបហ្នឹង
ហើយក៏រលត់ទៅវាអត់មានដឹងថាជាស្អីក្រៅតែពីដឹងតែក្លិនតែមួយមុខទេតើពេលដឹងក៏អូបដឹងអីណានៃអានឹងរឿងចិត្តក្រោយៗទៀតទូនាទីរបស់វាគឺដឹងត្រឹមតែក្លិនហើយក៏រលត់ទៅឃើញទេនឹងយើងនឹកឃើញដល់ប្រសូតដែលព្រះអង្គសម្ដែងជាមួយពាហិយៈថាមុតេមុតមតាំងវិសតិកាលណាអាប៉ះពាល់នឹងកើតមានណាក្លិនហ្នឹងវាមកប៉ះពាល់កើតlênហើយក៏ដឹងក្លិនហ្នឹងទៅវាមានត្រឹមតែដឹងក្លិនប៉ុណ្ណឹងបើវាអត់មានណាអ្នកដឹងទេមិនយើងទេអាយើងហ្នឹងដោយការសម្គាល់តើបន្ធាតពិតដោយសាររបស់ហ្នឹងវាប៉ះគ្នាខៀនប្រសាទជាមួយនឹងក្លិនហ្នឹងវាប៉ះគ្នាក៏កើតខៀនវិញ្ញាណកើតឡើងឃើញជាអនត្តាព្រោះជារបស់កើតពីបច្ច័យអញ្ចឹងបើវាជារបស់យើងនោះយើងកុំឲ្យធំក្លិនមិនល្អវាមិនចេះធំទេប៉ុន្តែយើងមានបញ្ជាវាបានណាអត់ទេត្រូវគុយគឺបញ្ចេញខ្យល់មកក៏ស្អុយណាស្អុយណីអញ្ចឹងទៅវាមិននៅក្នុងអំណាចរបស់យើងទេនឹងមេរៀនថ្មីតែប៉ុណ្្នឹងមិនវែងទេប៉ុន្តែសួរខ្លះសារឡើងវិញដើម្បីឲ្យចាំសួរបន្តិចហ្នឹងឯនេះអកុសលវិបាកចិត្តមានប៉ុន្មានដួងមាន7ដួងអកុសលវិបាកចិត្តជាអកុសលចិត្តដែរឬទេចម្លើយគឺមិនមែនទេអកុសលវិបាកចិត្តជាវិបាករបស់អកុសលចិត្តជាផលរបស់អកុសលចិត្តអកុសលវិបាកចិត្តដួងទី1ធ្វើកិច្ចអីធ្វើទស្សនកិច្ចឃើញរូបអកុសលវិបាកចិត្តដួងទី2ធ្វើកិច្ចអីធ្វើសវនកិច្ចគឺកិច្ចស្ដាប់អកុសលវិបាកចិត្តដួងទី3ធ្វើកិច្ចអីធ្វើឃាយនកិច្ចគឺកិច្ចធំក្លិនណាដឹងក្លិនតើអកុសលវិបាកចិត្តដឹងអារម្មណ៍ជាទីប្រាថ្នាជាទីគប់ចិត្តឬក៏អារម្មណ៍មិនជាទីប្រាថ្នាមិនជាទីគប់ចិត្តអកុសលវិបាកចិត្តគឺដឹងអារម្មណ៍ដែលមិនជាទីប្រាថ្នាដឹងនៅអារម្មណ៍ដែលជាអនិច្ចារម្មណ៍ប៉ុណ្ណឹងចាសង្ឃឹមថាកណ្ដាលញាតិញោមនឹងទុកមេរៀននេះជាឯកសាររៀនតទៅហើយខ្ញុំកណ្ដាលអាត្មាក៏ចេះតែខិតខំរកមធ្យោបាយយ៉ាងម៉េចពន្យល់ឲ្យងាយយល់ជាងមុនហើយបើពិតជាចូលចិត្តរៀនចូលចិត្តសិក្សាតែប៉ុណ្ណឹងក៏មិនតាន់គ្រប់គ្រាន់ដែរទល់តែអាស្រ័យការស្ដាប់ច្រើនទៀតការពន្យល់ច្រើនទៀតនិងអានស្រាវជ្រាវខ្លួនឯងថែមទៀតហើយនឹងពិសេសមានសំណួរការលើកឡើងសំណួរដើម្បីសន្ទនាសាកច្ឆាគ្នាគឺឆាប់ឲ្យយល់មែនទែនពេលនេះខ្ញុំកណ្ដាលអាត្មាសូមនមស្ការលានិងចម្រើនពរលាជួបគ្នានៅវគ្គក្រោយ